ថ្នាំរក្សាចិត្តកូនជាទីស្រឡាញ់ដែលឈ្មោះថាជាទុក្ខហើយគឺមិនមានអ្នកណាម្នាក់ប្រាថ្នាចង់បានឡើយប៉ុន្តែមនុស្សគ្រប់គ្នារមែងមានទុក្ខជាប់ខ្លួនជាធម្មតាណាកូនអ្នកខ្លះមានទុក្ខខ្លាំងនិងអ្នកខ្លះទៀតក៏មាននៅសេចក្តីទុក្ខតិចតែកូនត្រូវចាំថាសេចក្តីទុក្ខនេះគឺមិនរើសអើងនិងប្រកាន់វណ្ណៈឡើយហើយក៏មានមនុស្សគ្រប់គ្នាគេមិនដែលប្រាថ្នាចង់បាននឹងសេចក្តីទុក្ខនោះមកដែរកូនត្រូវចាំថាសេចក្តីទុក្ខនោះគឺចែកចេញជាពីរយ៉ាងមួយគឺសេចក្តីទុក្ខផ្លូវកាយពីរគឺសេចក្តីទុក្ខផ្លូវចិត្តសេចក្តីទុក្ខផ្លូវកាយរំងាប់បានដោយអាហារគ្រឿងសម្លៀកបំពាក់ទីនៅអាស្រ័យនិងថ្នាំកែរោគឯទុក្ខផ្លូវចិត្តគឺត្រូវរក្សាដោយព្រះធម៌ព្រះធម៌ជាថ្នាំកែរោគផ្លូវចិត្តជាថ្នាំកម្លាំងជំនួយចិត្តមានកម្លាំងមានសុខភាពល្អនិងជាទីពឹងផ្លូវចិត្តមនុស្សយើងកាលណាមានរោគផ្លូវកាយបានអាហារបានថ្នាំជាដើមមកបរិភោគថែរក្សាក៏ស្ងប់រងាប់ទៅដោយរោគផ្លូវកាយនោះចំណែកឯរោគផ្លូវចិត្តវិញគឺចាំបាច់ត្រូវតែយកព្រះធម៌មកថែរក្សាទៅបានសេចក្តីទុក្ខនេះកូនត្រូវតែយល់ឲ្យបានច្បាស់ថាមនុស្សណាដែលមិនឃើញការពិតដូច្នេះមនុស្សនោះនៅពេលដែលមានសេចក្តីទុក្ខកើតឡើងក៏រមែងជាទុក្ខដោយប្រឆាចទីពឹងសោកសៅពោលរៀបរាប់ឬក៏ស្រែកត្អូញត្អែបន្ទោសនេះបន្ទោសនោះចំណែកមនុស្សដែលមានបញ្ញាដឹងសុខដឹងទុក្ខផ្លូវចិត្តថាជារោគរមែងស្ដាប់នៅព្រះធម៌រៀនធម៌ពិចារណាធម៌និងបដិបត្តិតាមព្រះធម៌ដើម្បីរក្សារោគផ្លូវចិត្តឲ្យដូចជាការរក្សារោគផ្លូវកាយដែរម្ល៉េះហើយក៏ជាអ្នកមានព្រះធម៌ជាទីពឹងសូម្បីជួបប្រទះជាមួយនឹងទុក្ខក៏អាចកម្ចាត់ទុក្ខក្នុងចិត្តនោះបានដែរនិងអាចរកសេចក្តីសុខបានក្នុងជីវិតដែលជាសេចក្តីសុខប្រាសចាកទោសទៀតផងណាកូនការព្យាបាលរោគផ្លូវកាយមិនរើសវ័យថាក្មេងថាចាស់អ្នកមានឬអ្នកក្រទេឲ្យតែមានជំងឺគឺត្រូវតែព្យាបាលយ៉ាងណាការរក្សាចិត្តដោយស្ដាប់ព្រះធម៌យ៉ាងនោះដែរមនុស្សយើងមានទុក្ខមានសេចក្តីលោភលន់មាននៅលោភៈទោសៈមោហៈរោគប្រចាំចិត្តនាំឲ្យកើតបាបដូច្នេះកូនត្រូវតែមាននៅថ្នាំគឺជាព្រះធម៌ឲ្យជាប្រចាំផងដែរទោះជាកូនស្ថិតនៅក្នុងវ័យណាក៏ដោយស្ថិតនៅក្នុងកាលៈទេសៈណាក៏ដោយកូនត្រូវតែយល់កូនត្រូវតែដឹងនៅព្រះធម៌ណាកូនកូនត្រូវតែរក្សាចិត្តឲ្យជាប្រចាំរហូតទាល់តែជាសះស្បើយអស់ទុក្ខអស់កង្វល់ពីសន្តានចិត្តណាកូនចូលកូនវឹកហាត់ឲ្យមានការយល់ដឹងច្បាស់ពីព្រះធម៌ទីបំផុតកូននឹងដឹងថាព្រះធម៌នោះល្អយ៉ាងណាចូលកូនពិចារណានៅកំណាព្យនេះរូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប៉ុន្មានរូបកោជរាឯចិត្តល្អជាមិនចាស់ឡើយចូលកូនប្រុសស្រីកំបីភ្លេចព្រះធម៌ថ្លៃជាងពេជ្រនាំដល់ត្រើយមានរូបមានរោគឥតស្រាក់ស្បើយកូនអើយព្រះធម៌មិនចេះឈឺបើកូនរៀនធម៌អប់រំចិត្តប្រព្រឹត្តសុចរិតចិត្តកូននឹង